ខែ5ខែទី28ឆ្នាំ2022ថ្ងៃសៅរ៍នៅ Central Park Manhattan New York នៅនេះមកជួបគូអភិភិភិជាមួយនៃថតមក professional ថតគឺមកថតបាទបាទអមយើង lucky សំណាងអរគុណច្រើនបងប្អូនជូនទស្សនីយភាពបងប្អូនមើលតិចចិត្តក្នុងនេះស្អាតនេះពេលព្រឹកថ្ងៃសៅរ៍ថ្ងៃទី28ឆ្នាំខែ5ឆ្នាំ2022បាទអរគុណច្រើនជម្រាបលាសុខសប្បាយទាំងអស់គ្នាណាបងប្អូនណា